អ្នកខានអ្នកគេឃើញឃើញចុយម៉ែនេះបាញ់លឿនអើយអឺគេទៅវិញម៉ែថោកអីបាញ់អាជាប់គុកសេងចាំមើលមើលអីស្មាប៉ាវ៉ាវ៉ាកែយើងជួបគ្នាជាមួយអាយកែមចុយម៉ែអូយអាយបាញ់វាសោះទៅវាបាញ់អីដែរអាយជួយស្ដាយកែមចុយមកឡាយមួយថ្ងៃម៉ានដងទេលោកអញ្ជួយទុំឡាយម្ដងអីក៏អស់អីក៏អស់ដែរលោកអើយលោកវេទនាណាលោកអើយជួយដូណាត់មកលោកធ្វើមួយទៅម៉ែផតាដាក់ផ្កាយដាក់មកលោកអើយស្ដេចហ្គេមសងលុយស្រីបបភ្នំនៅអូកញ្ញាកញ្ញាហ្នឹងអាណិតខ្ញុំទៅបើថាមិនដែរទៅកុំកុហកខ្ញុំទៅហើយប្រាប់យកលុយមុនយកលុយមុនពួកកញ្ញាកញ្ញាហ្នឹងអូតថ្លៃឡើងស្អិតតតាត់គ្រាន់តែចូលទៅដូចឆ្កែណាស់ចូលតែអំណាក់ពុបវាលុយហ្មងខ្ញុំគេថាផងអូកាដែរម៉ៃដកម៉ៃលីលុបបងនេះដប់អត់បងសេងលើបាញ់ហានីទៀតណាលោកនេះមានតែអូនបងអូខេចុំមិញឡាយលក់លេឡាយលក់លេតើលើមេឆាវមេកមេមេមេអូហ្វាក់យូម៉ាក់ម៉ាក់មេមេមេចុយនេះចុយនេះចុយនេះម៉ែម៉ែម៉ែចុយនេះម៉ៃលីម៉ៃដកនិយាយលឺចុយម៉ែអើយនិយាយលឺចុយម៉ែមនុស្សអឺប្រសេងកុំបរៀនកូនស្ដាច់ហ្គេមសាប់អីចុយស្ដាច់ហ្គេមដល់ធំកែអីចុយទៅលោកកាក់បាញ់គេអឺឲ្យអញ្ចឹងអ្នកណាបាញ់អ្នកណាអូលងីអើយបាញ់ណុករីគីអូសេងអូលងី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 ចេះរីគីឈួតជោគឯងអូលងីស្ដាច់ហ្គេមកាងងាប់ចុយស្ដាច់ហ្គេមស្រែកឡើងឲ្យខ្ញុំភ្ញាក់អញ្ចឹងវាអញ្ចឹងនេះអេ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 ចិត្តស្គួតឲ្យស្ដាច់ហ្គេមចាំចុយខ្ញុំហៅឡើងប៉ែតអូយស្កាយឲ្យស្តាមកលោកវេទនាណាលោកអើយលោកក្រក្រឲ្យក្តោប្រេកទៀតអូអូយយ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 ទៅចុយនេះអើយសូនហើយកំធើស៊ីអាផៅហេបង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 ឲ្យឈាមស្ដាច់ហ្គេមដូចខាតចោលចឹងអើយចិត្តអាក្រក់មែនសុំមើលបងក្រដល់ហើយមើលដូចដូចតាថ្ងៃមុនខ្ញុំឃើញស្ដាច់ហ្គេមអឺកុយសុំទៀនមកវាំងជួយមកចុះមៃលីសុំឈាមមួយមៃលីឲ្យមានឈាមទេហេអត់មានលិតដឹកមួយណាលិតក្បែរនេះនេះបាទអីលិតអីលិតអាអាអាមួកកូបមួកកូបដឹកអឺអឺនេះមកអីលិតអាកូបហើយលិតអាស្បែកជ្រៀវជ្រួញមកមកអីលិតអាស្បែកជ្រៀវជ្រួញទៀតមកបែវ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 អូខេមនុស្សស្រួលមនុស្សស្រួលបោកចុយម៉ែលងងចុយម៉ែវើយអាមានមែនគេថាឲ្យ
អូអើយមីលីឆាឡាតែមកអត់មានឈាមអឺតែខ្លួនឯងរកពីអូមកជួយមីលីមីលីមើលទៅមកជួយគ្នាទៅទៅតែគេមចូលដែរសាយគេមចូលដែរគេតែគេតែគេតែមកគេតែមកនោះសាយគេតែគេនឹងតែតែដែរគេមែនទេតែគេមែនទេគឺគឺគឺអស់ហើយជួយមានចែបាញ់វាងាប់អាសេងហ្អែងហើយសំណាងហ្អែងអាលយលយលយគឺគឺគឺមៃដកមៃដកក្បាលហ្អែងអាក្បាលហ្អែងអាលេងណាអាលេងលឺជួយម៉ែបាញ់សាហាវជួយម៉ែលើយល់លាអីមិនអាបុកខ្ញុំអីណាអីអូយអញអើយស្ដាច់ហ្គេមដោះពុកមាត់ច្រើនពេកអត់មានអ្នកបើកមាត់អឺក៏អូជួយមកបាញ់សាហាវជួយមកជួយអាសេងមិញអាខារីអាសេងឡងខប់អោះលយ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 ហ្គេមស៊ីមွန်ទៅធំទៅណាស់ស្ងៀមលោកវាអញអើយក៏បែកចុញតែគេណាចាប់ពីគួយក៏មួយទៀតក៏មួយទៀតចុយចុយក៏បែកមួយទៀតក៏បែកមួយទៀតពេលមានកណ្ដាលឆ្វេងថ្មគប់ជួយអែមគប់ឡើយគប់ស្គមដៃមួយទៀតអូរត់ដល់រត់ដល់ឈាមគឺចាំស្ដាប់សំឡេងវាអូលេខ1ស៊ីផុយហើយគប់ផ្សាយលេងគប់ផ្សាយអត់ដាក់គ្រាប់ទេអត់ទេដាក់គ្រាប់ផ្លេចកាន់ខ្ទះចូលវាយភីយប់មួយទៀតបាច់ទេអានោះអាដាក់ឈៀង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 អូស៊ីម៉ន់ចុយមកអូចោលអើយអូកូលេកកូកូឆានេះហ្គេមកូលេឆ្លាតទាំងគេណាអីមើលឈៀងមកតន់ទេអើយហីចុយម៉ែកូក៏បាយទៅអើយអើយអានអើយបាញ់អននេះបាញ់អននេះស៊ីប៉ុណ្ណឹងហើយចាក់ដៃហ្គេមលេងលេងរាប់ខែហើយនៅអនទៀតអីទុយប៉ប៉ុណ្ណឹងឯងអនទៀតវាមិនដែរឃើញវាកុំឆាប់ចោះចាញ់ពេកស្ដាច់ហ្គេមឡើងដៃតើអើជួយក្បាលចុយម៉ែអានេះជួយក្បាលចុយអឺលេប៉ារ៉ាមិចមកគ្រាប់ប៉ារ៉ាមិចប៉ារ៉ាមិចមកប្រទេសតា800 1000ទេនៅលើក្បាលសោះអើយ